សួស្តីពុកម៉ែបងប្អូនមើលតែក្បាលវីដេអូហ្នឹងក៏ដឹងថាម្ហូបមួយមុខហ្នឹងគឺជាតិតែម្ដងបងប្អូនថ្ងៃនេះខ្ញុំមានញ៉ាំមីសួរជាមួយស្បែកជ្រូកហើយមានកពឹសតិចៗបងប្អូនណាដូចនាងខ្ញុំឲ្យតែពេលញ៉ាំមីសួរហ្នឹងគឺអត់ញ៉ាំបាយទេដោយសារតែមីសួរយើងអាចញ៉ាំជំនួសបាយបានមានបន្លែចម្រុះមានសាច់មានកពឹសចឹងមកគឺដឹងថាឆ្ងាញ់អត់ចាំបាច់ញ៉ាំមួយបាយទេបងប្អូនងាកមកមុខម្ហូបញ៉ាំមីសួររបស់នាងខ្ញុំបន្ទាប់ពីនាងខ្ញុំបានរៀបចំជាមួយនឹងមីសួរអីហើយអស់ហើយនាងខ្ញុំក៏ចាប់ផ្ដើមលាយទឹកត្រីមកច្របល់លាយជាមួយនឹងសាច់យើងនឹងឯងម្ហូបនេះតតែដាក់រាំងដិតតិចជូរប្រៃផ្អែមអីទៅដើម្បីឲ្យវាចូលជាតិឆ្ងាញ់ច្របល់សាច់ទឹកត្រីហើយនឹងមីសួរឲ្យចូលជាតិទៅយកទៅមកយើងក៏ចាប់ផ្ដើមដាក់ចូលជាមួយនឹងបន្លែស្រស់នាងខ្ញុំចូលចិត្តដាក់ស្ពៃក្តោបការ៉ុតហើយនឹងត្រសក់ទេបងប្អូនហើយមានជីតិចតួចញ៉ាំនេះផងដែរបងប្អូនចូលចិត្តដាក់បន្លែអីបងប្អូនដាក់តាមចំណូលចិត្តបងប្អូនញ៉ាំមីសួររបស់នាងខ្ញុំនឹងក៏បានរួចរាល់ហើយបងប្អូនមើលទៅតំណងមើលតែមាត់អ្នកញ៉ាំដឹងហើយបើអត់ពេញមាត់គឺអត់ឆ្ងាញ់ទេជាចុងក្រោយនៃវីដេអូនាងខ្ញុំក៏អរគុណដល់បងប្អូនដែលតាមដានเพจនាងខ្ញុំអរគុណណាស់ញ៉ាំទឹកជា